ថ្ងៃមួយមួយថ្ងៃមួយថ្ងៃមួយល្ងាចបាទថ្ងៃមួយល្ងាចធំបាទអត់តមកបាញ់ថ្នាំទេមកនេះហើយថា2ថ្ងៃទេ2ថ្ងៃបានតែ15គ្រាប់ហើយនេះតែតែធ្វើកាប់កាប់ស្អាតហ្នឹងហ្នឹងណាគឺធានាមកស្អាតមកក្តៅនេះគឺហើយថ្មីថ្មីកាប់បាទបាទគឺនេះកាប់អំពូអត់ធ្វើលើកមុនណាធ្វើលើកមុននេះនេះនេះតួយ៉ាងចាស់នេះវាអត់ស្អាតទេនេះឃើញចំហចាប់នេះចំហ ចឹងវាកັບអត់ស្អាតហើយក៏យើងបានកម្រូមួយដែរហើយអាហ្នឹងក៏អត់លក់ឲ្យភ្ញៀវដែរទុកធ្វើតួយ៉ាងបាទហើយនេះខ្ញុំធ្វើវគ្គក្រោយគឺក្លឹបក្លឹបអត់បាទកាមេរ៉ាអត់ focus បាទកັບគឺកັບបងបាទអញ្ចឹងគឺប្រលេះដល់ដាច់ប៉ត់ប៉ត់មកហើយនេះខ្ញុំដាក់យ៉ាងតូចហើយដាច់មូលមូលវាអត់ស្គាដៃហើយយើងបើយើងដាក់ដាច់ធំក៏ដាច់ជ្រុងវាស្គាដៃខ្ញុំដល់ឃើញតែកាត់យូរដល់ស្គាដៃហើយនេះអែមឃើញណាហើយដាក់រសមួយសវសម្រាប់បងបងចង់បានអាចតែទៅមកបានបាននេះតែជនគាត់ដូចជាយកដូចជាអស់ហើយនេះអាចឆ្អែកចុះធ្វើឲ្យភ្ញៀវផ្សេងទៀតបាទដូចបងប្រុសមកគាត់យក10គ្រាប់ទៅសាកហើយអ្នកប្រើគាត់ប្រើគាត់មកឃើញគាត់យកម្នាក់ពីរម្នាក់មួយទៀតបាទតាមភូមិបាទគាត់ណាត់យកទៅទុកទេខែនេះបងប្អូនអត់មានតន់យកទៅប្រលេះទេបាទអ្នកអ្នកដល់មុនទៅតែអ្នកជំរុះទៅទៅលុយក្រាស់អ្នកដល់មុនហើយសារតាវាដើមដៃចន្ទីបានថ្លៃបាទអញ្ចឹងបងប្អូនអរគុណចានបាទថែមថ្នាំឲ្យគាត់តិច។